បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាតោះថ្ងៃនេះយើងមកធ្វើការបើកឡានដឹកអត្រាដឹកអត្រាទៅដឹកឡានដឹកដីបាទអូខេអូច្រើនមែនទែនបាទអូខេនេះវ៉ាវតោះឥឡូវយើងចាប់ផ្ដើមបើកវាទាំង3នឹងតែម្ដងទៅបាទតើចាំមើលវាធ្លាក់អត់បាទអូខេតោះឡើយទៅការបើកឡើយយើងលើកនេះដាក់លើនេះទៅបាទតោះលេងបានឯងមកមុនមកមកហើយបាទមកហើយយ៉ាគៀបបាក់គៀបកូនធានបាទទីកាថយទីសិនមកអាយកូនធានដាក់លើនេះសិនបាទឯងបាក់នេះមកមកយ៉ាធ្លាក់ចូលមួយបាត់អូខេវាជហើយបើកនេះមកប្រមកអានេះមានអានមានតាក់ជាមួយដៃល្បាំងហ្នឹងទេបាទមកលេងទៅកបាក់ត្រៃប្រមកអូខេអូឈិតលបូតបាទឈិតលបូតទៅហើយបាទអូនេះសល់បន្តិចទេលបូតទេបាទលេងធ្វើកាបើកមកអន្ទឹមគ្នាតែម្ដងទៅបាទកុំឲ្យវារបូតបាទបើកមកកុំឲ្យវារបូតបាទឌូឌូឌូចាប់បាត់ហើយធ្លាក់អរលេងទៅបណ្ដោយតលៃទៅកាយយកទឹកតាមឡងទៅបាទវាធ្លាក់អត់ទៅហើយបាទចាប់ប្រយពេញមកក្រោមម